រាគសុខមួយពេលមួយគ្រាត្រូវប្រយ័ត្នសាមីសាសុខដែលបង្កប់ទៅដោយទុកសោកអស់កាលយូរគូអប់រំសេចក្ដីស្ងប់វិញនៅក្រោមម្លប់នៃពោធិបក្ខយធម៌បដិបត្តិធម៌គឺបដិបត្តិតួនាទីរបស់ខ្លួនបានដល់ការងារប្រជាតោះធ្វើដោយសេចក្ដីស្ងប់សប្បាយ បន្ថយរឿយៗនៅការគិតតែពីខ្លួនឯងដោយលោភៈបរិភោគនិងប្រើប្រាស់ល្មមៗបែងចែកឲ្យអ្នកដទៃបានសុខសប្បាយចិត្តនិងស្គាល់ខ្លួនឯងទោះជាយើងល្អជាងនេះប្រមាណដងទៀតក៏នៅតែមានអ្នកស្អប់ហើយបើយើងជាមនុស្សមិនល្អវិញក៏នៅតែមានអ្នកស្រឡាញ់ទាំងអ្នកស្អប់ទាំងអ្នកស្រឡាញ់យើងគឺកាន់តែមានពេលតិចទៅៗក្នុងការរស់នៅជាមួយនឹងយើង ដូច្នេះត្រូវរៀនប្រាត់គ្នានិងកុំចងពៀនឹងគ្នាពិភពលោកនេះមានសភាពយ៉ាងណាមនុស្សយើងមានការសម្លឹងមើលឃើញផ្សេងៗគ្នាទៅតាមគំនិតរៀងខ្លួនវាដូចជាស្រមោលរូបក្នុងកញ្ចក់ដែរយ៉ាងណារឿងអ្វីៗវាទៅតាមសភាពនៃចិត្ត បើចិត្តសោកសៅភ័យខ្លាចឬរីករាយពិភពលោកក៏មានសភាពទៅតាមចិត្តនោះដូច្នេះទើបត្រូវសិក្សាបរមត្ថកុំឲ្យវង្វេងទៅតាមរឿងបើស្រឡាញ់ខ្លួនឯងត្រូវកុំធ្វើបាបដែលធ្វើឲ្យខ្លួនឯងកើតទុក្ខស្រឡាញ់អ្នកដទៃគឺធ្វើបុណ្យឲ្យអ្នកដទៃបានសុខស្រឡាញ់ទាំងអស់គ្នាគឺអប់រំចិត្តខ្លួនឯងឲ្យបានបរិសុទ្ធ